ឥឡូវហ្នឹងគាត់បក់ដៃហាវបក់ដៃហាវមានកាក់អី យាយនោះរកលុយទិញហូបបានហើយនោះអាណត្តិគាត់នោះខ្ញុំ មកចឹង ធ្វើមកចឹងនោះដេកដួលហើយនោះ គាត់ឈឺមែន ឈឺអត់លុយមើលពេទ្យហើយអត់លុយទិញហូបទៀត យាយណា យាយញាប់នោះ ញ៉ង ញាប់ចៅនោះ ញ៉ង នោះ អូយាយយាយអត់ថ្មិញលើកមុនហ្នឹងមែន យាយអត់ថ្មិញនោះ ញ៉ងហ៎មក ហើយ ទីមើល មកមើលគាត់នេះអាណត្តិគាត់ នឹកទេសភាពស្រុកស្រែអត់អ្នកនៅភូមិថ្កូវភូមិថ្កូវឃុំកញ្ចំស្រុកពីរាំងខេត្តព្រៃវែងនេះមកមើលហើយនេះទេសភាពនៅក្នុងភូមិនៅមានជាប្រវត្តិចំកោធ្វើស្រែធ្វើអីធម្មតាគេដើរបណ្ឌិតក្នុងភូមិយើងដាក់ក្បែរលបងចឹងទៅស្រួលលក់យ៉ាងកញ្ញានេះបេះខ្វាច់ខ្វាច់មកជ្លក់ប្រហុកជ្លក់អីចឹងណាសំខាន់អ្នកដែលគាត់ធ្លាប់នៅភូមិស្រុកហ្នឹងហើយគាត់ ចាក់ចេញទៅរកស៊ីឬក៏ធ្វើការនៅឆ្ងាយនៅអីឥឡូវមើលទេសភាពភូមិភូមិយើងហ្នឹងនេះណែកុំមិញថាអត់កូនណាមិនថាអត់កូនណាកូនច្រើនណាស់នេះ កូនជឿស្អី អើយហើយចេះនិយាយណាចេះនិយាយនៅ នៅតំតំមិនដល់ខាង យ៉ាងចេះចេះដែរយ៉ាងហ៎ នៅតំញឹបតែ អឺម៉ែបាយបាយ ពេលកូន នេះអញ្ចឹងឥឡូវនេះនេះអ្នកភូមិគាត់នៅរកចៃរកអីកូនធម្មតាអញ្ចឹងអ្នកដែលធ្លាប់ចាក់ឆ្ងាយពីភូមិស្រុកភូមិហ្នឹងឃើញផ្ទះខ្លួនឯងជួយ share ជួយមើលផងអ្នកថាស្ថានភាពភូមិយើងប៉ុណ្ណឹងអត់អីទេសុខសប្បាយទេគ្រាន់តែអ្នកភូមិខ្លះគាត់ធ្វើស្រែធ្វើស្រូវធ្វើឈូកអីខាតតែគាត់អត់នៅផ្ទះទេគាត់ទៅរកស៊ីនៅនៅស្រុកគេអស់ហើយផ្លែច្រើនម៉េះតែដល់ពេលផ្លែច្រើនចឹងអត់ធំផងនេះមកផ្លែផ្លែដល់គល់ផ្លែដល់ពេលផ្លែច្រើនចឹងអត់ធំអឺចង់100ផ្លែ អញ្ចឹងពីរក្បែរគ្នាអញ្ចឹងគេកាត់មួយចោល លងភ្លើងប៉ុន្តែទូចទូចមែនតែគ្រាន់ផ្លែច្រើនថ្ងៃនេះគ្រាន់ណាត់តនេពីការងារអត់មានទៅសាកថ្មជីវិតណាណាទេគឺថាយើងមកតាមស្រុកតាមភូមិអីចឹងណាមកមើលស្ថានភាពយើងឥឡូវហ្នឹងគាត់បក់ដៃហាវបក់ដៃហាវមានកាក់អី យាយនោះរកលុយទិញហូបបានហើយនោះអាណត្តិគាត់នោះខ្ញុំ មកចឹង ធ្វើមកចឹងនោះដេកដួលហើយនោះ គាត់ឈឺមែន ឈឺអត់លុយមើលពេទ្យហើយអត់លុយទិញហូបទៀត យាយណា យាយញាប់នោះ ញ៉ង ញាប់ចៅនោះ ញ៉ង នោះ អូយាយយាយអត់ថ្មិញលើកមុនហ្នឹងមែន យាយអត់ថ្មិញនោះ ញ៉ងហ៎មក ហើយ ទីមើលមកមើលគាត់នេះអាណត្តិគាត់ឲ្យលុយគាត់ទិញហូបនោះ អាចទៅទិញនំអង្គគេមក នោះទៀនដល់នេះគាត់អត់លុយទិញហូបគាត់ដឹងថាម៉េចនេះ អឺមើលរយមែន មួយម៉ាត់ទៀតអីផ្ទះបាច់មាត់ លែងហើយបង មួយម៉ាត់អានេះឆ្នាំនេះ ឈឺអីគេ មួយម៉ាត់ហ្នឹង ឥឡូវញ៉ាំឲ្យកូនចៅគាត់កូនចៅគាត់មើលផងនេះ មួយម៉ាត់អញឲ្យលេបឆ្នាំ អមកយាយថាអត់មានថ្មិញ បលឲ្យយក លុយឯង ចា អត់លុយ ហើយចុះកូនចៅគាត់ហ៎ កូនចៅហ្នឹង កូនចៅគាត់នៅរហូតដេករហូតដីហ្នឹង មកចៅអ្នកមកហើយ នៅថៃមែន ហើយក ូន ហើយចាំមិនអ៊ំឈឺអីគេឈឺអីគេក្តៅហើយយកពោះអត់មានអីណាឯពោះក្នុងពោះហ្នឹង ក្នុងពោះគ្មានអី អូនិយាយគាត់ឈឺ ដឹងគ្មានអីផង ចាហើយយកយកឡើងនៅមួយណាគេ នោះចៅពីរអ្នក ចៅចៅហ៎ គ្នាទៅមកពីរោដែរយូរហើយមកមួយម៉ាត់ទៀតអានលើឆ្នាំនេះ មកឆ្នាំមក មកមួយ សាច់បាយមកទៀតអូមកទៀតហូបដែងចូលហើយមានទឹកភេសជ្ជៈអីទឹក នេះ ទឹកសុទ្ធចាចុះឆ្នាំនេះគេច្រើនមកអ៊ំទៅបើកនៅណាឬក៏ទិញ ទិញ អូ ថ្ងៃវិញខ្ញុំលោកបើកនោះយនុនគាត់ឆោសោខ្ញុំទៅបើកអាហ្នឹងមិនចាញ់មក គាត់បិទទ្វារចោលមែន បើតាមណា បិទទ្វារចោលហើយអត់មានអីហូបទេអត់មានបាយអត់មានទឹកហូបទេសងំអត់បាយនៅហ្នឹងអត់លុយទិញមកហូបទិញទិញ តែ អី ខែម្ដងលើកគេខ្លាំងម៉ែឯងអូនដែរប្រាំ ទៅលើកអញចាប់ ចាប់កាត់កោមើល គាត់យកបាយយកមកហូបយកអី ចង់ អាបើគាត់លេប អញ្ចឹងបើសិនជាបងប្អូននៅភូមិថ្កូវធ្លាប់ស្គាល់គាត់អាចជួយឧបត្ថម្ភអាចជួយឧបត្ថម្ភតាមវីដេអូខ្ញុំបានចាខ្ញុំតម្លាក់ QR code ហើយខ្ញុំយកថវិកាដែលបងប្អូនជួយហ្នឹងយក អាខែម្ដង ជូនគាត់ចឹង រកអាក្តាប់នោះនោះថងចៅថង គាត់អត់មានកូនមានចៅនៅឆ្ងាយនៅ មិន ថៃនៅអី ឲ្យ10000ជាងនេះ